រឿងកំណត់ឪពុកមានរឿងនិទានមួយដំណាលថាមានគ្រួសារមួយមានកូន12នាក់សុទ្ធតែប្រុសឪពុកប្រកបរបរជាជាងចម្លាក់ឈើតែក្នុងចំណោមកូនទាំងអស់នោះមានកូនបងគេមិនដែលយកចិត្តទុកដាក់ក្នុងការរៀនឆ្លាក់ពីឪពុកដូចកូនប្អូនទាំង11នាក់នោះទេពេលខ្លះគេដើរលេងមិនចូលផ្ទះ2-3ថ្ងៃក៏មានដែរ5ឆ្នាំក្រោយមកឪពុកក៏ស្លាប់បាត់ទៅគាត់មិនមានអ្វីបន្សល់ទុកឲ្យកូនក្រៅពីកំណាត់ឈើ12កំណាត់វែងនោះឡើយយប់មួយម្ដាយបានសុបិនចម្លែកព្រឹកឡើងគាត់បានហៅកូនទាំង12នាក់មកជុំគ្នាហើយរៀបរាប់អំពីសុបិននោះដល់កូនថាយប់មិញម៉ែយល់សុបិនឃើញឪពុករបស់កូនគ្រាន់តែកូនឮម្ដាយនិយាយបែបនេះម្នាក់មានទឹកមុខស្រពោនព្រោះគាត់នឹកឪពុកណាស់កូនពៅបានរត់ទៅអោបម្ដាយនិយាយទាំងទឹកភ្នែកថាកូននឹកពុកខ្លាំងណាស់ចំណែកកូនបងមិនរវល់នឹងប្អូនឡើយវាអង្គុយម្នាក់ឯងហើយនិយាយទៅម្ដាយថាម៉ែឆាប់និយាយប្រាប់រឿងម៉ែសុបិននោះទៀតទៅម្ដាយបន្តថាឪពុកឯងមិនដែលភ្លេចពួកឯងទេគាត់ថាគាត់តាមថែរក្សាកូនរហូតម្ដាយបន្តទៀតថាឪពុកឯងឲ្យពួកឯងទៅយកកំណប់កូនបងគ្រាន់តែឮថាទៅយកកំណប់ភ្លាមក៏ទៅជិតម្ដាយហើយសួរថាម៉ែតើពុកថាកំណប់នោះទុកនៅកន្លែងណាម្ដាយប្រាប់កូនថាគាត់ឲ្យពួកឯងលីកំណាត់ឈើដែលគាត់ទុកឲ្យនោះដើរទៅទិសខាងលិចរហូតដល់ព្រែកមួយនោះពួកឯងនឹងឃើញកំណប់នោះហើយកូនច្បងតបចាំបាច់យកកំណាត់ឈើទៅធ្វើអីធ្ងន់ឥតអំពើម៉ែទុកឲ្យកូនទៅយកម្នាក់ឯងចុះពេលយកបានហើយកូននឹងយកកំណប់នោះមកចែកប្អូនស្មើគ្នាម្ដាយមិនយល់ស្របពីគំនិតកូនបងទេគាត់បាននិយាយថាមិនបានទេកូនត្រូវតែធ្វើតាមបណ្ដាំរបស់គាត់ទើបអាចយកកំណប់នោះបានកូនបងបានរត់យ៉ាងលឿនទៅរើសកំណាត់ឈើមួយដែលស្រាលជាងគេបន្ទាប់មកកូនទាំង12នាក់បានលីកំណាត់ឈើធ្វើដំណើរទៅទិសខាងលិចដោយកូនបងជាអ្នកដើរមុនគេព្រោះគេលីឈើដែលស្រាលជាងគេដល់ពាក់កណ្ដាលផ្លូវពួកគេក៏នាំគ្នាសម្រាកព្រោះរយស្មាពេកលើកលែងតែកូនបងឃើញប្អូនឈប់ក៏គិតថាអញទៅមុនពួកវាដើម្បីកាប់ឈើនេះឲ្យកាន់តែស្រាលគិតហើយកូនបងក៏ទៅមុខយ៉ាងលឿនហើយកាត់ឈើមួយកំណាត់ចោលបន្ទាប់មកពួកគេក៏ធ្វើដំណើរទៅមុខទៀតកូនបងរអ៊ូថាគ្រាន់តែទៅយកកំណប់ចាំបាច់លីកំណាត់ឈើទៅធ្វើអីកូនបងមានអារម្មណ៍សប្បាយណាស់គេដើរផងច្រៀងផងទាំង12នាក់សម្លឹងមើលទៅមុខឃើញព្រែកមួយក៏នាំគ្នាដើរយ៉ាងលឿនសំដៅទៅព្រែកនោះនៅត្រើយម្ខាងមានដំបុកមួយកំពុងបញ្ចេញពន្លឺយ៉ាងចិញ្ចាចព្រែកនោះមិនអាចឆ្លងទៅដោយគ្មានកំណាត់ឈើធ្វើជាស្ពានបានឡើយ
កូនច្បងបានយកកំណប់ឈើរបស់ខ្លួនដាក់ឆ្លងព្រែកតែមិនអាចឆ្លងបានឡើយព្រោះវាខ្លាចជាកំណាត់ឈើដ៏ខ្លីបាត់ទៅហើយប្អូនគេនាំគ្នាដាក់ឈើហើយឆ្លងទៅរកដំបុកនោះទៅពេលនេះទើបកូនបងយល់យ៉ាងច្បាស់អំពីបំណងរបស់ឪពុកគេបានលុតជង្គង់សម្រក់ទឹកភ្នែកហើយនិយាយដោយអស់សង្ឃឹមថាពុកកូនដឹងកំហុសហើយពុកតែងប្រដៅកូនថាឲ្យកូនមានចិត្តតស៊ូអត់ធ្មត់ព្យាយាមក្នុងការងារសាងតែអំពើល្អតែកូនមិនដែលស្ដាប់ពាក្យទូន្មានរបស់ឪពុកម្ដងណាឡើយពីថ្ងៃនេះទៅកូននឹងកែខ្លួនជាមនុស្សល្អរក្សាម៉ែនិងប្អូនទាំងអស់មិនឲ្យពួកគេអស់សង្ឃឹមឡើយរឿងកំណប់ឪពុកមានបំណងអប់រំប្អូនឲ្យចេះស្ដាប់ការប្រៀនប្រដៅរបស់ឪពុកម្ដាយមិនដើរលេងខិលខូចជាមួយមិត្តដែលមិនល្អនាំឲ្យគ្រោះថ្នាក់និងបាត់បង់ពេលវេលាជាការពិតណាស់ក្នុងដំណើរជីវិតមនុស្សម្នាក់ត្រូវតែមានការតស៊ូព្យាយាមអំណត់គ្រប់ពេលវេលាព្រោះថាការព្យាយាមរបស់យើងនឹងបានផលដ៏ល្អប្រសើរអំពីការព្យាយាម